ងចាំពីដែលការសម្រាប់បានដើម្បីក៏ជាដល់ទីបញ្ចប់ផងដែរមុននឹងជាទទួលមួយចំសម្បត្តិក៏សូមថ្លែងអរគុណអរគុណដល់ភ្ញៀវកិត្តិយសទាំងអស់តែបានជួយមកទស្សនាការសម្ដែងរបស់ដើម្បីតាំងពីដើមរហូតដល់ចប់ក្រុមការងារនៃខេត្តសូទាំងអស់ក៏សូមជូនពរទូលយុវជនមានតែសុខសុភមង្គលគ្រប់គ្រងគ្រួសារសូមអរគុណសូមជម្រាបលា